រដ្ឋសកម្មភាពរៀងសម្ដែងចេញជារៀងរាល់ថ្ងៃគ្រប់យ៉ាងគឺការចេញពីទម្លាប់ទម្លាប់ជាកបិតមុខពីរទម្លាប់ល្អអាចនាំជីវិតយើងរីកចម្រើនហើយទម្លាប់អាក្រក់វិញក៏អាចនាំជីវិតយើងឲ្យធ្លាក់ជ្រោះផងដែរយើងម្នាក់ៗយើងហើយណេះក៏មានមលើកដែរដែលយើងព្យាយាមបង្កើតទម្លាប់ល្អដើម្បីខ្លួនឯងប៉ុន្តែយើងបរាជ័យហើយយើងទាំងអស់គ្នាធ្លាប់បង្កើតកាយភាពដើម្បីរៀននៅផ្ទះដែរខ្លួនឯងប៉ុន្តែរៀនបានថាពីរថ្ងៃយើងក៏បោះកាយភាពនឹងចោលឬក៏យើងធ្លាប់ចង់ហាត់ប្រាណយើងចង់តមហាដែរបន្តែតបានពីរថ្ងៃយើងក៏ទៅញ៉ាំប៊ូហ្វេតាមពិតគឺទលាប់នីមួយៗហ្នឹងគឺវាអត់ប្រប៉ាក់ក្នុងការធ្វើតែអ្វីដែលប្រប៉ាក់គឺយើងធ្វើវាជារៀងរាល់ថ្ងៃទលាប់ល្អភាគច្រើនគឺសុទ្ធតែប្រប៉ាក់នៅក្នុងការបង្កើតទូយ៉ាងដូចជាទលាប់អានសភៅជាដើមប្រហែលជាយើងធ្លាប់ពងចង់បង្កើតទលាប់នេះមកពីមុនដែរប៉ុន្តែយើងបរាជ័យតែខ្ញុំជឿថាទលាប់អានសភៅគឺសំខាន់ខ្លាំងមែនទែននៅពេលយើងអានសភៅបានរាល់ថ្ងៃគឺវាជួយជំរុញកម្លាំងចិត្តយើងជាប្រចាំវាជួយឲ្យយើងមានអារម្មណ៍ថាមិនសូវជាឯកាឬក៏ពេលយើងជួបបញ្ហាអញ្ចឹងក្នុងសភៅក៏អាចមានដំណោះស្រាយដើម្បីជួយយើងដោះស្រាយបញ្ហាទាំងនោះផងដែរនៅក្នុងវីដេអូរបស់ខ្ញុំពេលជាខ្ញុំច្រើនតែនិយាយចេញពីបទពិសោធន៍ខ្លួនឯងហើយចំពោះបទពិសោធន៍ខ្ញុំផ្ទាល់ទលាប់អានសភៅគឺស្ដៀងទៅនឹងទលាប់ផ្សេងផ្សេងទៀតដែរវាទាមទារពេលវេលានិងការតាំងចិត្តហើយគោលដៅគឺមិនមែនសំខាន់យើងអានបានច្រើននោះទេសំខាន់គឺនៅត្រង់ថាយើងអានឲ្យទៀងទាត់យើងអានឲ្យបានរាល់ថ្ងៃវិធីមួយដែលអាចជួយជំរុញឲ្យយើងអានសភៅជាប្រចាំបានគឺចាត់ទុកការអានឲ្យដូចទៅនឹងការងារដូច្នេះចាប់ដើមពីចំណុចទី1គឺកុំចាំមានអារម្មណ៍ការងារគឺយើងអត់អាចនិយាយថាអងថ្ងៃនេះខ្ញុំអត់មានអារម្មណ៍ទៅធ្វើការបានទេគឺយើងត្រូវតែធ្វើវិជ្ជាកតាមបង្កិចរបស់យើងអញ្ចឹងការអានសភៅក៏ដូចគ្នាប៉ុន្តែដល់ឡែកយើងអ្នកអានចាប់ដើមដំបូងយើងច្រើនតែប្រើពាក្យមួយថាអូខ្ញុំចាំមានអារម្មណ៍អានសិនចាំខ្ញុំចាប់ដើមអានហើយខ្ញុំទទួលស្គាល់បបិសោខ្ញុំផ្ទាល់នៅពេលដែលយើងចាំមានអារម្មណ៍សិនចាំទៅចាប់ផ្ដើមអានគឺអានជក់អ្នកទាំងអស់គ្នាពួកអីយើងមានណា inspiration ណាកម្លាំងជំរុញចិត្តនឹងអានជក់ហើយយើងអត់ចង់ឈប់ទេកន្លះម៉ោងយើងគឺមានអារម្មណ៍ថាមកផ្លែតែម្ដងប៉ុន្តែបញ្ហាគឺនៅថងថាយើងអានអត់បានរាល់ថ្ងៃព្រោះយើងមានអារម្មណ៍អានថ្ងៃនេះអាចជា3 4ថ្ងៃក្រោយឬក៏ពីអាទិត្យក្រោយទៅយើងមានអារម្មណ៍ចង់អានវាម្ដងទៀតត្បិតតែយើងអានម្ដងអាចថាបានច្រើនប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏យើងនៅតែចាញ់អ្នកដែលគាត់អានជារៀងរាល់ថ្ងៃម្ដងតិចដែរពេលខ្លះវាអាចមកពីយើងខ្ជិលអានប៉ុន្តែយើងប្រើលេសថាយើងអត់មានអារម្មណ៍អានវាស្ដៀងទៅនឹងរៀនដែរនៅពេលដែលយើងខ្ជិលរៀនយើងនិយាយពាក្យថាអូខ្ញុំអត់មានអារម្មណ៍រៀនទេនិយាយតែអាចចាំអារម្មណ៍ហ្នឹងវាជាលេសដល់បរិសុទ្ធមួយដែលចិត្តយើងវាបង្កើតឡើងមកដើម្បីលួងយើងកុំឲ្យធ្វើរឿងសំខាន់ដែលយើងគិតថាយើងចង់ធ្វើឬក៏ទុកការងារសំខាន់ទៅលបល្អល្អទៅថ្ងៃក្រោយចាំស្អែកចាំធ្វើចាំអាទិត្យក្រោយចាំធ្វើឬក៏ចាក់មានអារម្មណ៍ចាំធ្វើជាដើមទី2មានម៉ោងចូលមានម៉ោងចេញចំពោះការងារគឺមានម៉ោងចូលនិងម៉ោងចេញម៉ោងចូលគឺបញ្ជាក់ថាយើងត្រូវតែទៅធ្វើការយើងត្រូវទៅដល់កន្លែងការងារទោះយើងចង់ឬមិនចង់ក្តីយើងត្រូវទៅដល់អញ្ចឹងនៅពេលដែលយើងអានសៀវភៅយើងព្យាយាមកំណត់ម៉ោងអាននិងម៉ោងបញ្ចប់ដូចគ្នាទោះយើងចង់ឬមិនចង់ដល់ម៉ោងនឹងគឺយើងត្រូវទៅចាប់ផ្ដើមអានអ្នកទាំងគ្នាស្វែងរកចន្លោះពេលណាមួយដើម្បីឆ្លៀតអានរួមជាមួយនឹងកន្លែងមួយដែលស័ក្តិសមជាមួយយើងដើម្បីអានអាចជាហាងកាហ្វេឬក៏រឹងនៅគៀនផ្ទះជាដើមយើងអាចអាននៅពេលបាយថ្ងៃរួចឬក៏អាននៅពេលល្ងាចជាដើមតាមចំណង់ចំណូលចិត្តរបស់យើងចំពោះគោលដៅនៃការអានវិញអ្នកទាំងគ្នាអាចកំណត់ជាទំព័រ5ទំព័រ10ទំព័រក្នុងមួយថ្ងៃឬក៏ជាប្រភេទនីតិ10ទៅ20នីតិជាដើមប៉ុន្តែខ្ញុំណែនាំឲ្យអ្នកទាំងគ្នាចាប់ផ្ដើមពីតូចទៅសិនតើបើតើនៅពេលដែលយើងចាប់ផ្ដើមអានដំបូងយើងមានអារម្មណ៍ថាយើងអាចអានបានច្រើនជាងនឹងទៀតប៉ុន្តែគោលដៅរបស់យើងគឺមិនមែនអានច្រើនទេគោលដៅរបស់យើងគឺធ្វើយ៉ាងម៉េចយើងអានឲ្យបានរាល់ថ្ងៃទី3បញ្ហាដែលជួបនៅពេលអានបើសិនបើអ្នកទាំងគ្នាអានសៀវភៅជារៀងរាល់ថ្ងៃប្រកបជាមានបញ្ហាមួយគឺយើងអានអត់យល់ហើយបើអ្នកទាំងគ្នាធ្លាប់អានសៀវភៅពីមុនមកដែរអ្នកទាំងគ្នាប្រហែលជាដឹងហើយថាអានអត់យល់នឹងវាជារឿងធម្មតាទេវាប្រៀបដូចជាយើងទៅហត់រាល់ថ្ងៃហើយយើងមកដល់ផ្ទះវិញយើងមានអារម្មណ៍ទៅឈឺជើងអញ្ចឹងគឺវាស្ដៀងនឹងតែបញ្ហាអានអត់យល់នឹងវាជាឧបសគ្គដ៏ធំមួយសម្រាប់គ្នាយើងដែលគាត់ចាប់ផ្ដើមអានសៀវភៅដំបូងវាជាកន្លែងមួយដែលយើងភ័យច្រើនបោះបង់ទោះបីតែចាប់ផ្ដើមដំបូងយើងមានអារម្មណ៍ថាយើងមានកម្លាំងចិត្តយើងចង់អានយើងអានជក់ខ្លាំងប៉ុន្តែថ្ងៃបន្តបន្តទៀតបើជាមានបញ្ហាផ្សេងផ្សេងទៀតចូលមករំខានយើងចាប់ផ្ដើមអត់សូវជាមានពេលអានពេលដែលយើងអានអត់សូវយល់អារម្មណ៍អានកលែងមានដូចមុនចុងក្រោយយើងក៏ទុកសភៅឲ្យកលែងអានវិញដូច្នេះខ្ញុំចង់ឲ្យអ្នកទាំងគ្នាបើកចិត្តឲ្យទូលាយនៅពេលដែលយើងចាប់ផ្ដើមអានសភៅថាប្រកបណាយើងនឹងជួបបញ្ហាប្រកបណាយើងនឹងអានយល់ថ្ងៃខ្លះយើងនឹងអត់សូវជាមានពេលអានឬក៏យើងអត់អាចអានបានរាល់ថ្ងៃប
ន្តែខ្ញុំចង់ឲ្យអ្នកទាំងអស់ដឹងថាវាជាផ្នែកមួយនៃការបង្កើតទម្លាប់ល្អផ្សេងផ្សេងព្រោះនៅពេលដែលយើងបង្កើតទម្លាប់ល្អវាខុសពីទម្លាប់ចាស់ដែលយើងមានប្រកបណាស់យើងនឹងជួបបញ្ហាប៉ុន្តែកន្លែងបញ្ហានឹងឯងវាជាសញ្ញាបង្ហាញប្រាប់យើងថាយើងកំពុងតែធ្វើរឿងត្រូវយើងកំពុងតែដើរទៅលើវិថីមួយត្រូវឲ្យបានជាវាមានបញ្ហាហ្នឹងជាពួកខ្ញុំអានសៀវភៅគួរតែជាការកំសាន្តសម្រាប់គ្រប់គ្នាភាពសប្បាយរីករាយពេលខ្លះគឺវាកើតចេញពីយើងអានចំប្រធានបទដែលយើងជួយចិត្តដែលយើងចង់ដឹងបន្ថែមតែវាមានពេលខ្លះក៏យើងអានយល់ហើយនៅពេលដែលអានយល់បើសួរថាតើយើងគួរដូរសៀវភៅឬក៏អត់ជាពួកខ្ញុំគឺអត់ច្បាស់ដូចគ្នាអ្នកទាំងនេះប៉ុន្តែយើងចាំគោលដៅដែលយើងនិយាយខាងលើមិញអត់ថាគោលដៅរបស់យើងគឺអានរាល់ថ្ងៃវាស្នាប់សម្ាញ់យ៉ាងហើយណាសម្រាប់ខ្ញុំទូអានយល់ឬក៏មិនយល់មិនសូវសំខាន់ប៉ុន្មានទេសំខាន់គឺបានអានរាល់ថ្ងៃព្រោះខ្ញុំជឿទៅលើការអនុវត្តបើយើងបន្តអានខ្ញុំជឿថាយើងប្រកបជាយល់វាម្ដងតែម្ដងតែប៉ុន្តែបើសិនជាអានទៅអត់យល់អីសោះតែម្ដងខ្ញុំគិតថាយើងដូរសភៅក៏ល្អដែរអ្នកតោះខ្ញុំប៉ុន្តែយើងត្រូវតែប្រកបចិត្តថាយើងអានឲ្យបានទៀងទាត់ទូយ៉ាងពីម្លើកទៅម្លើកខ្ញុំតែព្យាយាមរកបច្ចេកទេសផ្សេងៗដើម្បីជំរុញឲ្យខ្លួនឯងអានជាពិសេសសភៅដែលពិបាកយល់មិនថាសពខ្មែរឬក៏ភាសាអង់គ្លេសក៏ដោយខ្ញុំតែងតែព្យាយាមលើកទឹកចិត្តខ្លួនឯងថាឲ្យលើកអានចុះយល់មិនយល់អត់អីសំខាន់គឺបានអានមានន័យថាយល់មិនយល់គឺមិនសំខាន់សំខាន់ខ្ញុំបានអាន30នាទីឬក៏ខ្ញុំបានអាន10ទំព័រហើយខ្ញុំជួបកលរសច្រើនអ្នកទាំងគ្នាពេលខ្លះខ្ញុំអានកលាស់ម៉ោងឲ្យទៅហើយអត់យល់អីទៅសោះក៏មានប៉ុន្តែខ្ញុំគិតថាអត់អីទេយល់ប៉ុណ្ណាយើងយកប៉ុណ្ណឹងបើមិនក៏មិនទៅសំខាន់គឺយើងបានអានកន្លះម៉ោងក៏យើងបានអាន10ទំព័រពេលយើងទិញសៀវភៅនឹងដំបងវាជួយច្រើនបើសិនជាយើងមើលមាតិការបស់វាសិនយើងស្ដាប់អ្នកដែលគេធ្លាប់អានសៀវភៅនឹងអាចជានៅលើអ៊ីនធឺណិតអីចឹងជាដើមព្រោះទីមួយវាជួយឲ្យយើងស្រួលទិញហើយមួយទៀតនៅពេលដែលយើងយកមកអានមកគឺយើងអានងាយយល់ដោយសារតែយើងបានដឹងខ្លឹមសារខ្លះខ្លះតាមរយៈការស្ដាប់គេនិយាយមកហើយបើមានចង្អល់ផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងសៀវភៅគឺខ្ញុំចង់ណែនាំអ្នកទាំងគ្នាស្គាល់ Page My Bookshop Cambodiaខ្ញុំស្គាល់បងៗណែនាំខ្ញុំធ្លាប់ទទួលបានការណែនាំសភៅកឡងមកពីពួកគាត់ហើយសរសើរជាសភៅល្អល្អដូចជា7យុទ្ធសាស្ត្ររបស់ជំរុនខ្លាលើភ្នំសភៅដែលខ្ញុំជឿចិត្តកិច្ចព្រមព្រៀង4ប្រការគឺខ្ញុំសុទ្ធតែស្គាល់ពីខាងគាត់ណែនាំឲ្យខ្ញុំអានបើអ្នកទាំងនេះចង់ទិញសភៅប៉ុន្តែមិនសូវជាស្គាល់សភៅច្រើនអ្នកទាំងនេះអាចឆាទៅពួកគាត់និយាយពីប្រធានបទដែលយើងចង់អានឲ្យពួកគាត់ដឹងដែលជាគាត់អាចណែនាំសភៅតាមកម្រិតនៃការអានរបស់យើងបានពួកគាត់មានលក់សភៅចំណងជើងល្អល្អច្រើនខ្លាំងមែនទែននៅក្នុងដៃដែលខ្ញុំកំពុងអានឥឡូវហ្នឹងគឺ being happy ធ្វើជាមនុស្សសប្បាយរីករាយខ្ញុំអានវាឡើងវិញសភៅមួយហ្នឹងគឺខ្ញុំស្រឡាញ់ខ្លាំងមែនទែនវិធីនឹងសភៅដតីទៀតដែលខ្ញុំបានអាននៅក្នុងឆ្នាំហ្នឹងស្ដាប់ទៅចំណងជើងក៏អ្នកទាំងអស់គ្នាអាចដឹងដែរគឺវានិយាយពាក់ព័ន្ធជាមួយនឹងវិធីធ្វើឲ្យខ្លួនឯងសប្បាយចិត្តច្រើនអ្នកនិពន្ធលោក Andrew Masu ក៏និយាយពាក់ព័ន្ធជាមួយនឹងវិធីធ្វើឲ្យជីវិតរីកចម្រើនរីករាយរយឃើញក្តីសុខចេញពីក្នុងខ្លួនរាល់លើកដែលខ្ញុំអានសៀវភៅលោក Andrew គឺខ្ញុំមានអារម្មណ៍សប្បាយចិត្តនិងធូរចិត្តច្រើនក៏ទៅសេពាក់ព័ន្ធមកវិធី about I happy នឹងចាយមែនតើដូចជាស្នាដៃមុនដែលខ្ញុំធ្លាប់អានរបស់គាត់គឺដើរតាមបេះដូងនេះឯងអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញសៀវភៅនេះពីមុនធ្លាប់លើខ្ញុំនិយាយពីវាពីមុនដូចគ្នាហើយសភៅពីរហ្នឹងគឺខុសគ្នាអ្នកទាំងគ្នាត្បិតតែវាកម្របស្តៀងគ្នាប៉ុន្តែតាមពិតគឺវាខុសគ្នាហើយបើសួរថាពីរហ្នឹងមួយណាល្អជាងប្រកបណាខ្ញុំថាអានេះល្អជាងហើយ being happy ល្អជាងគឺវាពិបាកក្នុងការនិយាយជាងមែនតើដោយសារដានតាមម្ដងជាសភៅដែលខ្ញុំស្រឡាញ់ខ្លាំងមែនតើពីមុនមកហើយអ្នកទាំងគ្នាប្រហែលជាធ្លាប់ដឹងខ្ញុំតែតែនិយាយពីសភៅហ្នឹងរហូតមិនតែខ្ញុំនៅទទួលស្គាល់ពេលអានសភៅនេះខ្ញុំនឹងថាអានេះល្អជាងអញ្ចឹងមកខ្ញុំចាប់ដើមយល់ដែរអូយល់ហើយហ្នឹងហើយជាហេតុផលដែលសភៅមួយនេះលក់ដាច់ខ្លាំងមែនតើក្នុងចំណោមស្នាដៃផ្សេងៗទៀតដែលលោក Andrew ក៏ទៅសេកន្លងមកចំណេះដឹងនេះអាចកំងទាំងសភៅនេះបានធ្វើជាមនុស្សសប្បាយរីករាយនៅតាមបណ្ដាហាងសភៅផ្សេងៗដែលអ្នកទាំងគ្នាស្គាល់ឬក៏តាមរយៈ Page My Bookshop Cambodia ដែលគាត់ក៏មានសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងនៅក្នុងតម្លៃសមរម្យផងដែរខ្ញុំគិតថាអានវាមិនពិបាកទេអ្វីដែលពិបាកគឺជំរុញខ្លួនឯងអានព្រោះវាតែងតែមានលេសរាប់រយចំពោះបញ្ហាគ្រប់បែបយ៉ាងដើម្បីហាមឃាត់មិនឲ្យយើងអានមិនដើម្បីហាមឃាត់មិនឲ្យយើងធ្វើរឿងដែលយើងគួរធ្វើជាងជាដើមប៉ុន្តែខ្ញុំនៅតែសប្បាយចិត្តដែលឃើញគ្នាយើងចាប់ផ្ដើមស្រឡាញ់ការអានសៀវភៅហើយដំណឹងល្អមួយគឺខ្ញុំក៏កំពុងតែសរសេរសៀវភៅ
បងខ្ញុំខ្លួនឯងដែរខ្ញុំសង្ឃឹមថានឹងអាចចេញឲ្យអ្នកនរគ្នាអានក្នុងពេលឆាប់ឆាប់មិនដឹងដែរពេលណាពិតប្រាកដទេប៉ុន្តែខ្ញុំកំពុងតែសរសេរអញ្ចឹងអរគុណអ្នកនរគ្នាមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះពីខ្ញុំបាទពលិរតនៈសូមគោរពនិងជម្រាបលាបាយបាយ